សួស្តីអ្នកនរនេះស្វាគមន៍សម្រាប់ការបោះត្រឡប់មកវិញថ្ងៃនេះខ្ញុំមកធ្វើការអាប់ដេតជាមួយអ្នកនរនេះតកតងជាមួយនឹងការបញ្ចេញនៅរកាផ្លេតផនលើទូរស័ព្ទដៃអ្នកនរតែយសូថាតើហ្គេមមួយនេះគេប្រឡប់ដល់ណាហើយដូចជាបាត់ស្ងាត់សូន្យស្ងាត់ដំណឹងអ្នកម្ដងមិនលឺអីសោះហ្មងមួយឆ្នាំមកថាគេឈប់ផលិតឬមកក៏យ៉ាងណាយ៉ាងណីដែលសម្រាប់នៅលើទូរស័ព្ទដៃហ្នឹង អញ្ចឹងនេះគឺជាផូស្ទ័រដែលចេញមកពីផេកនៅកាប្លេតផនមូបាយផ្ទាល់ដែលមានសញ្ញាហ្វ្រីផងដែរគេរៀបចំឲ្យអស់ហើយចាំតែហ្គេមមកដល់ទៅហើយបើសិនជាបងប្អូនមិនទាន់បានចូលទៅធ្វើការ like share និង follow ទេអាចទៅធ្វើការ like share និង follow ឲ្យបានតែតោះជាមួយផូស្ទ័ររបស់នៅកាប្លេតផនមូបាយនេះបានអញ្ចឹងតែតោះជាមួយនឹងផូស្ទ័រជាមួយនឹងការអាប់ដេតនៅកាប្លេតផនសម្រាប់ទូរស័ព្ទដៃនេះដែលក្បាលដំបូងមកគឺគឺគេ សូមថ្លែងអំណរគុណនៅមានការខកខានមែនទេដល់អ្នកគាំទ្ររបស់គេដែលបានធ្វើការរងចាំតាក់ទងជាមួយនៅការអាប់ដេតរបស់នៅការប្លេតផនលើទូរស័ព្ទដៃនិយាយរួមទៅគឺចង់បានន័យថាអឺពីអរគុណខ្លាំងមែនទែនសម្រាប់ការរងចាំរបស់អ្នកទាំងអស់គ្នាហើយពួកគេក៏ដឹងដែរថាអ្នកអស់ក៏ជារងចាំជាមួយនឹងហ្គេមនោះយ៉ាងយូរដែរជាពិសេសគឺព័ត៌មានដែលតាក់ទងជាមួយនឹងការអាប់ដេតជាមួយនឹងការផលិតជាមួយនឹងហ្គេមនេះថាតើដល់ណាដល់ណីហើយ ពីព្រោះមកយ៉ាងនេះគឺឃើញថាមានការអាប់ដេតតែផ្លាស់ឈ្មោះសន្ទុះនៅរកាផលិតអនខ្លាំងមែនទែននៅលើកុំព្យូទ័រដែលកំពុងតែមានការប្រកួតយ៉ាងស្វិតស្វាញក៏ដូចជា content creator program ក៏ដូចជា partner program យ៉ាងនេះគឺឆ្លើយគូសមដែរដែលអ្នកអាចធ្វើការលេងជាមួយនឹងហ្គេមនេះហើយក៏អាចឆ្លៀតរកចំណូលបានដែរបើមិនអ្នកអាចជា content creator នៅក្នុងចំណុចមួយនេះនៅរកាផលិតបានធ្វើការបញ្ជាក់ថា .team has reached new peak ចុះចំណុចនេះគឺគេចង់បានន័យថាក្រុមការងារបានធ្វើការបំពេញការងារនេះបានជោគជ័យហើយបានយ៉ាងជោគជ័យតែម្ដងជាមួយនឹងការខិតខំប្រឹងប្រែងរបស់ពួកគេដែលពួកគេចង់បានអញ្ចឹងណាហើយនៅមានពាក្យមួយឃ្លាទៀតដែលគេនិយាយថា development will be in full swing ដែលវាមានន័យថាក្រុមការងារផលិតរបស់ពួកគេកំពុងតែព្យាយាមធ្វើយ៉ាងណាឲ្យ ការខិតខំប្រឹងប្រែងរបស់ពួគេយ៉ាងមុតមុតអញ្ចឹងណាយាយរងទៅគឺគោលសកម្មភាពរបស់គេទាំងអស់គឺព្យាយាមធ្វើយ៉ាងណាឲ្យវាឆាប់បានសម្រេចនៅក្នុងគោលដៅនៅក្នុងពេលខាងមុខនេះដែលខ្ញុំអាចនិយាយបានថាពាក្យពីរឃ្លានេះគឺហ្គេមនេះអាចនឹងចេញនៅក្នុងសាមីវាអាចនឹងពាក់កណ្ដាលសាមីឬមួយអាចនឹងចុងសាមី finally ហ្គេមមួយនេះគឺគេបានធ្វើបានជិតហើយទាំងស្រុងហើយបើតាមពីរឃ្លាដែលគេបានប្រហែលមកនេះអ្នកនរគ្នាគេនៅរងចាំតែខាង development final វាតែ ប៉ុណ្ណោះហើយតាក់ទងជាមួយនៅកាប្លេតផននេះបើអ្នកនរគ្នាជា player នៅកាប្លេតផនឬមួយក៏អ្នកនរគ្នាជាអ្នកតាមដាននៅកាប្លេតផនអ្នកនរគ្នាអាចជួយក្រុម Facebook របស់នៅកាប្លេតផនផងដែរខ្ញុំបានបង្កើតក្រុម Facebook នៅកាប្លេតផន Cambodia មួយដែលសម្រាប់អ្នកចូលរួមនៅក្នុងនោះអ្នកអាចធ្វើការសួរសំណួរតាក់ទងជាមួយនឹងហ្គេមមួយនោះ ពីរបៀបនៅក្នុងការលេងការខំបូអាចចែករំលែកគ្នាបានក៏ដូចជា share tip and trick នៅក្នុងនោះជាដើមតែប៉ុន្តែ warning ham share live stream ចូលពីព្រោះវា spam អញ្ចឹងក្រុមមួយហ្នឹងគឺខ្ញុំបង្កើតឡើងមកនៅក្នុងគោលបំណងសម្រាប់អ្នកលេងនៅក្នុងការ platform ហ្នឹងនៅប្រទេសកម្ពុជារបស់អស់ហើយក្រុមនោះនៅពេលខាងមុខគឺយើងនឹងធ្វើសម្រាប់ទាំងទូរស័ព្ទទាំងកុំព្យូទ័រគឺយើងអាចចូលរួមជាមួយនឹងគ្នាបានតែម្ដង យើង cross play ដែរម្ដងមិនមែនបានន័យថាហ្គេម cross play គឺ group play អានេះយ៉ាង group យើងគឺយើងអាចសហការគ្នាបានអាចជួញគ្នាបានហើយអ្នកនរអាចមកចូលរួមជាមួយនៅពួកខ្ញុំបានដែរបើអត់ទាន់បានជួញទេអាចជួញតាមរយៈលំនាំ link ក្នុងខមមិនបានហើយបើសិនជានរអាចទាន់បានជួញក្រុម description អញ្ញាមនៅលើ YouTube channel វិញខ្ញុំជាដែរអានេះវិញណាមិញ ខ្ញុំក៏មាន tips សម្រាប់អ្នកដែលគាត់លេងនៅកាប្លេតផនហើយគាត់ចង់ធ្វើការរកចំណូលជាមួយនឹងហ្គេមនេះតាមរយៈការបង្កើតជាមួយនឹង content ផងដែរអ្នកអាចធ្វើការខ្លះជា supporter របស់ខ្ញុំនៅលើ Facebook បានព្រោះ content នេះគឺខ្ញុំធ្វើជា exclusive សម្រាប់ supporter របស់ខ្ញុំសម្រាប់អ្នកដែលគាត់លេងនៅកាប្លេតផនហើយគាត់ចង់ធ្វើការរកចំណូលជាមួយនឹងហ្គេមនេះអាចខ្លះជា supporter ខ្ញុំបាននៅលើ Facebook ដែរចំណាយចំតែ 1.99 ដុល្លារនៅក្នុងមួយខែតែប៉ុណ្ណោះ មែនតែប៉ុណ្ណឹងអត្ថប្រយោជន៍ដែលអ្នកទទួលបានសម្រាប់ការខ្លះជា supporter របស់ខ្ញុំគឺយើងមាន group chat យើងមាន Facebook group សម្រាប់អ្នកទាំងអស់គ្នាដែលអ្នកមិនត្រឹមតែទទួលបាន content តាក់ទងជាមួយនឹងនារកាផ្លេតផនហ្នឹងឯងអ្នកទទួលបានជាមួយនឹង content ជាច្រើនទៀតដែលខ្ញុំចែកជាគោលសារសម្រាប់បងប្អូនអ្នកដូចជាមេរៀន ការរកចំណូលផ្សេងៗក៏ដូចជាមាន tip and trick នៅក្នុងការទិញទំនិញ online នៅលើប្រទេសទូទាំងពិភពលោកជាដើមយ៉ាងក៏ដូចជា
បញ្ហាស្អីស្អីបើអ្នកនាងមានផតធ័របងខ្ញុំហើយព្រោះពេលដែលអ្នកនាងមានដំណោះមានសម្រួលឬមួយក៏មានចំណងណាមួយដែលអាចធ្វើការសួរខ្ញុំបានដែរបាទខ្ញុំនឹងឆ្លើយការឆ្លើយតបអ្នកនាងមកហើយបួនម៉ោងតែម្ដងអានីវ៉េអរគុណមែនទែនហើយជាពិសេសខ្ញុំសូមអរគុណចំពោះផតធ័របងខ្ញុំដែលស្ទេជាមួយខ្ញុំរហូតមកដល់ថ្ងៃនេះអរគុណច្រើនហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាយបាយ